بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله تعالى وبركاته بمو إسلام تنقه جيتي سرلان ين دن هاي تا ការបរិច្ចាគទានគឺជាអ្វីដែលអល់ឡោះហ៊ូស៊ុបហានវ៉ាតអាឡាបានលើកទឹកចិត្តនិងជំរុញដល់បរិស័ទអ៊ីស្លាមឲ្យចេះធ្វើល្អដើម្បីជាការជួយគ្នាទៅវិញទៅមកដែលជាពិសេសនៅក្នុងខែរ៉ូម៉ាឌាននេះយើងឃើញថាតាមរយៈផុសតាងបង្ហាញជាច្រើនជុំវិញបញ្ហាអត្តមភាពដែលអល់ឡោះអត់ខ្ចោះសម្រាប់ការបរិច្ចាគទោះបីជាការបរិច្ចាគនោះវាជាលក្ខណៈចាំបាច់មានន័យថាហ្សាកាតឬក៏ជាការបរិច្ចាគក្នុងន័យថាជាការសុណាត់បន្តបន្សំឬក៏ជាផលបុណ្យដែលយើងធ្វើបន្តបន្សំនោះក៏វាទទួលបានផលបុណ្យពីអល់ឡោះហ៊ូស៊ុបហានវ៉ាតអាឡាដោយច្រើនលើសលប់ដែលជាពិសេសគឺនៅក្នុងខែរ៉ូម៉ាឌនដែលជាខែដែលយើងត្រូវលះបង់ទាំងកម្លាំងកាយលះបង់ទាំងកម្លាំងចិត្តឬក៏លះបង់ទាំងសម្ភារៈដើម្បីយើងទទួលបានផលមកវិញព្រោះខែនេះជាខែមួយដែលអល់ឡោះជាម្ចាស់ជំរុញឲ្យអ្នកដែលមានជំនឿគឺប្រឹងប្រែងធ្វើអ៊ីបាដាតហើយអ្នកអ៊ីបាដាតពិសេសផងដែរនោះគឺការតាមរយៈការសន្តិកោះនេះឯងហើយយើងឃើញថានប៊ីយើងមូហាម៉ាឌុនសុលឡាឡោះអាឡៃហ៊ីវសាឡាំដែលលោកជាគំរូសម្រាប់បរិស័ទអ៊ីស្លាមទាំងអស់គឺលោកគឺជាបុគ្គលដែលមានចិត្តទូលាយហើយដែលចិត្តរបស់គាត់ល្អនិងទូលាយបំផុតគឺនៅក្នុងខែរ៉ូម៉ាឌុននេះឯងបង្ហាញអំពីការបរិច្ចាគទៅតាមលទ្ធភាពដែលមានគឺដើម្បីទទួលបានផលបុណ្យពីអល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាយើងឃើញថាផលបុណ្យសម្រាប់ការបរិច្ចាគនៅក្នុងលោកីយ៍នេះគឺនប៊ីយើងមូហាម៉ាឌុនសុលឡាឡោះសាឡាំលោកបានបញ្ជាក់ថាការសដកាមិនមែនមានន័យថានាំឲ្យទ្រព្យសម្បត្តិដែលយើងសដកាដែលយើងធ្វើការបរិច្ចាគនេះវាថមថយទេតែផ្ទុយទៅវិញអល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាទ្រង់ជាអ្នកដែលផ្ដល់របស់ជំនួសមកវិញមានន័យថាអល់ឡោះនឹងសងមកវិញសម្រាប់ការលះបង់ចំពោះការបរិច្ចាគនេះដោយដែលនប៊ីយើងមូហាម៉ាឌុនសាឡាមលោកមានប្រសាសន៍ថាម៉ាណាកសលម៉ាអ៊ូមីនសដកាមានន័យថាទ្រព្យសម្បត្តិគឺវាមិនថយចុះដោយសារការសដកាទេចឹងប្រសិនបើរ៉ាស៊ូលុលឡោះសាឡាមលោកបញ្ជាក់ដូច្នេះហើយគឺមានន័យថានឹងមានការតបស្នងសម្រាប់ការបរិច្ចាគអញ្ចឹងទៀមទីឲ្យអ្នកដែលមូស្លីមគឺលះបង់ទ្រព្យសម្បត្តិទោះបីយើងធ្វើការបរិច្ចាគនោះតិចក្តីច្រើនក្តីទៅតាមលទ្ធភាពដែលយើងអាចមានមិនមែនមានន័យថាការបរិច្ចាគតិចតួចគឺមិនចាំបាច់ទេសម្រាប់ការបរិច្ចាគបើទាល់តែច្រើនគឺមិនមានន័យដូចនេះទេអញ្ចឹងលទ្ធភាពដែលយើងមានប៉ុន្មានទោះបីតិចក្តីច្រើនក្តីគឺយើងធ្វើគឺយើងទទួលបានផលបុណ្យពីអល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាអល់ឡោះជាម្ចាស់ក៏បានបញ្ជាក់ផងដែរថាវ៉ាហ៊ូវយូខលីហ្វូមានន័យថាអល់ឡោះទ្រង់គឺជាអ្នកដែលផ្ដល់របស់ជំនួសមកវិញចំពោះគុលណាហើយទៅធ្វើការបរិច្ចាគគឺនឹងទទួលបានផលបុណ្យមកវិញនៅក្នុងចំណោមផលបុណ្យនៃការសតកោនៃការបរិច្ចាគផងដែរគឺតាមរយៈការបរិច្ចាគនេះធ្វើឲ្យយើងគៀនឹងជំងឺឬបុគ្គលដែលលះបង់សម្រាប់ការបរិច្ចាគនេះវាជាមធ្យោបាយមួយដើម្បីសម្រាប់ការព្យាបាលជំងឺរបស់ខ្លួនប្រសិនបើខ្លួនមានជំងឺហើយដែលជាពិសេសសម្រាប់ពេលបច្ចុប្បន្នគឺទាមទារឲ្យយើងសុំព្រះអម្ចាស់ដើម្បីឲ្យយើងជៀស
ផុតអំពីជំងឺចឹងតាមរយៈការសន្តិកោះនេះវាជាមធ្យោបាយមួយដើម្បីអល់ឡោះស្រឡាញ់ពេញចិត្តហើយអល់ឡោះការពារយើងពីជំងឺផងដែរដោយដែលនបីយើងមូហាម៉ាត់ឌុនសុលឡាសឡាមលោកបានបញ្ជាក់នៅក្នុងប្រសាសន៍របស់លោកមួយថាដាវូមរដកុំបិសសដកាមានន័យថាចូលពួកអ្នកព្យាបាលជំងឺអ្នកជំងឺរបស់ពួកអ្នកតាមរយៈការបរិច្ចាគទានអញ្ចឹងយើងឃើញថាពេលខ្លះយើងឃើញថាការបរិច្ចាគទានវាជារូបភាពមួយផ្សេងសម្រាប់ជួយទៅលើមនុស្សក៏ហេតុអីបានទទួលបានតែការជាព្រោះនេះជាការងាររបស់អល់ឡោះស៊ុបហានតាឡាអ្វីដែលអល់ឡោះចង់បុគ្គលណាដែលអល់ឡោះស្រឡាញ់ពេញចិត្តគឺប្រកាសជាត្រង់ធ្វើទៅតាមអ្វីដែលជាការសំណូមពរឬក៏លទ្ធភាពរបស់បុគ្គលនោះចង់បានអ្វីគឺអល់ឡោះជាម្ចាស់ប្រកាសជាផ្ដល់ឲ្យអញ្ចឹងមិនមែនជារឿងមួយលំបាកនោះទេនៅក្នុងចំណោមផលបុណ្យនៃការសន្តិកោះនៅលើទុនយ៉ានេះគឺតាមរយៈការសន្តិកោះយើងធ្វើឲ្យអល់ឡោះជាម្ចាស់ត្រង់លែងខឹងធម្មតាកាលណាអល់ឡោះជាម្ចាស់ទ្រង់ផ្ដល់រីកីឲ្យបុគ្គលណាម្នាក់ឲ្យគាត់មានបានឲ្យគាត់ធូរធារគឺអល់ឡោះចង់ឃើញបុគ្គលនោះប្រើប្រាស់នៅរីកីរបស់អល់ឡោះទៅលើផ្លូវត្រូវអញ្ចឹងកាលណាបុគ្គលនោះគាត់កំណាញ់គឺអល់ឡោះខឹងគឺអល់ឡោះខឹងសម្បាហើយព្រោះខំឲ្យតែបុគ្គលនោះបែរទៅជាមិនព្រមធ្វើការបរិច្ចាគគ្នាសោះវានៅតែរក្សានូវភាពកំណាញ់ដែលជាធាតុដើមរបស់មនុស្សទាំងអស់អញ្ចឹងកាលណាយើងសន្តិកោះយើងលះបង់នៅអ្វីដែលអល់ឡោះផ្ដល់ឲ្យយើងនេះវាធ្វើអល់ឡោះជាម្ចាស់ទ្រង់ឈប់ខឹងកាត់បន្ថយនៅកំហឹងរបស់អល់ឡោះជាម្ចាស់ដោយដែលនបីយើងមូហាម៉ាត់សុសឡាមបានបញ្ជាក់នៅក្នុងហាឌីសមួយថាអស-សដកាទុទុតហ្វីអ៊ុលខតីអះកាម៉ាយុតហ្វីអ៊ុលម៉ាអះអាននារុមានន័យថាការសន្តិកោះគឺជាការពន្លត់នៅកំហុសលុបលាងនៅកំហុសសម្អាតនៅកំហុសព្រៀបបានដូចជាភ្លើងវារំលត់ទឹកយ៉ាងដែរអានេះគឺជាហេតុតែមួយអញ្ចឹងមានសន្តិកោហេតុផ្សេងទៀតថាការសន្តិកោនេះគឺជាវាលុបនៅកំហឹងរបស់អល់ឡោះជាម្ចាស់ណាកំហឹងរបស់អល់ឡោះជាម្ចាស់អញ្ចឹងមានន័យថាកាលណាអល់ឡោះដាក់មកចង់បានឃើញផលប៉ុន្តែបុគ្គលនឹងមិនធ្វើតាមអ្វីដែលជាបទបញ្ជារបស់អល់ឡោះអល់ឡោះខឹងដូចគ្នាដែរកាលណាអល់ឡោះដាក់រីស្គីមកបុគ្គលនោះជាអ្នកដែលត្រូវចែកចាយទៅលើផ្លូវត្រូវតែបុគ្គលនោះបែរទៅជាអត់ធ្វើអញ្ចឹងគាត់សាងនៅបាបកម្មអញ្ចឹងតាមរយៈនៃការសន្តិកោះនេះគឺធ្វើឲ្យគាត់ទទួលបាននូវការលែងខឹងពីអល់ឡោះជាម្ចាស់ហើយតាមរយៈការសន្តិកោះនេះធ្វើអល់ឡោះជាម្ចាស់លុបលាងនូវបាបកម្មរបស់គាត់ដែលគាត់បានធ្វើខុសបានធ្វើខុសដោយសារគាត់កំណាញ់ពេកដោយសារគាត់គិតតែប្រមូលទ្រព្យសម្បត្តិតែគាត់ភ្លេចចែកចាយទៅលើអ្នកដែលខ្វះខាតនៅក្នុងចំណោមផលបុណ្យដែលទទួលបានពីការសន្តិកោះនៅលើលោកីនេះគឺការសន្តិកោះធ្វើឲ្យបុគ្គលដែលដាច់ចិត្តក្នុងការបរិច្ចាគទានទ្រព្យសម្បត្តិដែលខ្លួនខំរកគិតថាវាជាការលំបាកមួយចំនួនអញ្ចឹងគាត់ខំរកទ្រព្យសម្បត្តិមកបានតែពេលណាហើយដែលគាត់ជឿនឹងអល់ឡោះជាម្ចាស់ហើយគាត់លះបង់រហូតដល់គាត់ហ៊ានហូតលុយកាក់ដែលគាត់ខំរកនេះដើម្បីធ្វើការបរិច្ចាគទានទៅលើអ្នកដែលខ្វះខាតនៅក្នុងភូមិស្រុករបស់គាត់ចាស់ជរាក្មេងកំព្រាអញ្ចឹងកាលណាគាត់ធ្វើបានដូច្នេះធ្វើឲ្យចិត្តរបស់គាត់នេះគឺគេហៅថាទន់ភ្លន់ណាមិនរឹងទៅតឹងទេហើយក្នុងចិត្តរបស់គាត់នេះក៏ជំរះសម្អាតនៅអ្វីដែលវាមានការសើមងតាមរយៈនៃការផលនៃការកំណាញ់នោះឯងអញ្ចឹងបុគ្គលម្នាក់កាលណាគាត់ហ៊ានលះបង់ក្នុងការសន្តិកោហើយគាត់ហូតលុយហូតកាក់គាត់ដើម្បីធ្វើប៉ះឡាហើយនេះមានន័យថាចិត្តរបស់គាត់នេះគឺទន់ភ្លន់ហើយសង្ឃឹមផលបុណ្យពីអល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាមិនខាននោះទេ
ហើយគាត់ក៏បានស្គាល់នៅស្ថានភាពនៃការក្រលំបាកពីព្រោះបុគ្គលដែលមិនធ្វើការបរិច្ចាគនេះហើយមានន័យថាគាត់គិតថាគាត់ស្ថិតនៅលើនិមិត្តរបស់អល់ឡោះជារៀងរហូតគាត់អាចបានស្គាល់នៅស្ថានភាពនៃការលំបាករបស់មនុស្សទេប៉ុន្តែផ្ទុយទៅវិញអ្នកដែលធ្វើគឺអ្នកដែលធ្លាប់ដឹងឬក៏មានអារម្មណ៍ថាកាលណាលំបាកទៅនេះគឺត្រូវការជំនួយខ្លាំងណាស់អញ្ចឹងគាត់លះបង់នេះគឺគាត់ទទួលស្គាល់ថាការលំបាកគឺពិតជាប្រកបជាកើតមានមិនខាននោះទេដូចគ្នាដែរការផលបុណ្យនៃការសន្តិកោះនៅលើលោកីនេះគឺវាអាចធ្វើឲ្យស្ថានៈឬសង្គមមនុស្សនៅក្នុងសង្គមនោះគឺគាត់ល្អកល្អើនជាមួយគ្នារវាងអ្នកដែលមានទ្រព្យសម្បត្តិហើយនឹងរវាងអ្នកដែលខ្វះខាតគឺអ្នកទាំងពីរគឺជាប្រៀបបូចជាមនុស្សតែមួយត្រូវការគ្នាទៅវិញទៅមកអញ្ចឹងវាបំបត្តិនៅភាពគ្នានេះធម្មតាកាលណាបុគ្គលជាអ្នកដែលមានហើយគាត់កំណាញ់ពេកអ្នកដែលខ្វះខាតគ្នាត្រូវការជំនួយអញ្ចឹងកាលណាអ្នកដែលមានមិនបញ្ចេញសោះតាមរយៈការសន្តិកោះតាមរយៈការបរិច្ចាគទានឬក៏តាមរយៈការជួយចំណិចណាមួយអត់សោះអញ្ចឹងវាធ្វើឲ្យអ្នកដែលខ្វះខាតនេះដែលតម្រូវការចាំបាច់នេះនៅក្នុងជីវភាពរបស់គាត់នៅក្នុងការគ្រប់គ្រងកូនរបស់គាត់ដែលគាត់ត្រូវការជាការចាំបាច់នេះកើតឡើងនៅការឈ្នះនេះគុំគួនអញ្ចឹងកាលណាបុគ្គលអ្នកដែលធូរធារគាត់មានលក្ខណៈគេហៅថាបន្ទុនចិត្តរបស់គាត់ដើម្បីចាយចាយនៅអ្វីដែលគាត់មានទោះបីតិចក្តីច្រើនក្តីវាធ្វើឲ្យអ្នកដែលទទួលបាននេះទទួលនៅការគេហៅថាបំបត្តិនៅការឈ្នះនេះលែងចងកំហឹងលែងខឹងសម្បាហើយគេហៅថាកើតឡើងនៅការចេះជួយគ្នាចេះជួយគ្នាទៅវិញទៅមកណាអញ្ចឹងទាំងអស់នេះមានន័យថាវាជាផលដែលទទួលបានពីការសន្តិកោះនៅលើលោកីនេះដែលអល់ឡោះជាម្ចាស់បានជំរុញនិងលើកទឹកចិត្តសម្រាប់ដែលអ្នកដែលជាបរិស័ទអ៊ីស្លាមឲ្យមានការជំរុញទឹកចិត្តឲ្យមានការធ្វើការបរិច្ចាគទាននៅអ្វីដែលខ្លួនបានទទួលផលបុណ្យពីអល់ឡោះជាម្ចាស់មកគឺរីស្គីពីអល់ឡោះជាម្ចាស់មកដែលជាពិសេសគឺនៅក្នុងខែរ៉មដានដែលជាខែដែលយើងត្រូវការបំផុតហើយដែលយើងមិនត្រូវមើលរំលងគឺអ្នកដែលនៅជិតខាងរបស់ខ្លួនជាចាស់ជរាជាក្មេងកំព្រាឬក៏ជាអ្នកដែលខ្វះទីពឹងទូបីកម្រិតណាក៏ដោយគឺយើងត្រូវតែប្រឹងប្រែងសម្លឹងមើលមើលអ្នកជិតខាងអ្នកដែលគៀកនឹងខ្លួនមុននឹងបោះរំលងទៅអ្នកឆ្ងាយពេលខ្លះយើងសម្លឹងមើលតែអ្នកឆ្ងាយឆ្ងាយពេករហូតដល់អ្នកដែលជាប់របងជាមួយនឹងខ្វះខាតពេលខ្លះយើងអត់ដឹងទេជាចំណុចនេះឥស្លាមឲ្យយើងមើលអ្នកដែលជិតខាងរបស់យើងហើយបើសិនជាអ្នកជិតខាងនោះជាពូមួយជាសាច់ញាតិរបស់យើងទៀតគឺកាន់តែជំរុញឲ្យលើកទឹកចិត្តសម្រាប់ការជួយជាផ្គត់ផ្គង់គ្នាដើម្បីឲ្យការបួសរៀនឬក៏ដើម្បីឲ្យពេលវេលាដែលត្រូវការជាងខែណានាទាំងអស់នោះគឺនៅក្នុងខែរ៉ាម៉ាដាននេះឲ្យបានចូលរួមក្នុងការរៀនសូត្របួសរៀនមានម្ហូបអាហារនិងចំណីអាហារគ្រប់គ្រាន់សម្រាប់ការទាំងពេលហូបហើយនិងពេលដែលតែស្រែកបួសហើយយើងសូមទៅអល់ឡោះជាម្ចាស់ឲ្យអល់ឡោះជាម្ចាស់ផ្ដល់ផលបុណ្យឲ្យបានច្រើនច្រើនសម្រាប់អ្នកដែលមានចិត្តសប្បុរសធម៌ក្នុងការបរិច្ចាគទ្រព្យសម្បត្តិរបស់គាត់ទូបីតិក្តីច្រើនក្តីសូមព្រះអម្ចាស់ជាម្ចាស់ទទួលយកអាម៉ាល់របស់យើងទាំងអស់គ្នា هذا وصلى نبينا محمد وعلى اله وصحبه اجمعين السلام عليكم ورحمه الله تعالى وبركاته